ពីប្រទេសថៃនេះឃើញមានការផលផុសដែរឃើញមានការកើនឡើងនៃបងប្អូនអតីតខាងបច្ឆាំងហ្នឹងបានដែលសម្រេចចិត្តមកជួយបោះឆ្នោតគ្រប់គ្រងដល់គណៈបកប្រែរូបរួមជាតិខ្ញុំគ្រប់គ្រងគណៈបកមានបញ្ហាមួយចំនួនដែរដូចជានៅខាងគេមានជ័យនៅខាងស៊ីមរៀប មានការហែកខិតតបានខាងខ្ញុំដែលបានយកទៅបិទផ្សព្វផ្សាយក៏ដូចជាបាណូដែលយកទៅចងនេះគឺពេលយកគឺលួចយកហែកយកស្រាយអស់ច្រើនដែរ